តោះនិកចុនច िती មេត្រីបន្តពីចោះកងត្រាថ្មីជាមួយនឹងផលិតកម្ម YG រុចរាល់នៅពេលនេះតារាចម្រៀងចេនីសមាជិកនៅក្នុងក្រុម Blackpink បានប្រកាសជាផ្លូវការអំពីការបង្កើតផលិតកម្មថ្ពាល់ខ្លួនដែលមានឈ្មោះហៅកាត់ថា OA បន្តពីចោះកងត្រាថ្មីជាមួយផលិតកម្ម YG ក៏ដូចជាបន្តកងត្រាក្នុងក្រុម Blackpink រុចរាល់ ពេលនេះតារាស្រីទឹកមុខសិចស៊ីចេនីបានប្រកាសជាផ្លូវការពីការបង្កើតក្រុមហ៊ុនដោយខ្លួនឯងដែលមានន័យថាអាជីពជាតារាសូឡូរបស់ចេនីគឺនឹងស្ថិតនៅក្រោមការគ្រប់គ្រងរបស់នាងខ្លួនឯងផ្ទាល់ហើយនាងនឹងមានសេរីភាពក្នុងការចេញចម្រៀងសូឡូក្នុងការប្រម៉ូទបទចម្រៀងរបស់នាងដោយ YG នឹងលែងមានសិទ្ធិក្នុងការគ្រប់គ្រងផ្នែកទាំងនេះរបស់ចេនីដូចមុនហើយនេះបាទតាមការចេញផ្សាយរបស់សារព័ត៌មានស្ទុំភីនៅថ្ងៃទី25ខែធ្នូឆ្នាំ2023នៅក្នុង ការផ្លើការមួយដែលបង្ហោះដើម្បីជការជូនដំណឹងទៅកាន់អ្នកគ្រប់គ្រងជេនីបានបញ្ជាក់ចាស់ដូចនេះថាស៊ូស្ដៃនេះគឺជេនីឆ្នាំនេះគឺពោពេញទៅដោយសមត្ថភាពជាច្រើនហើយខ្ញុំពិតជាអរគុណដល់ក្តីស្រឡាញ់ទាំងអស់ដែលខ្ញុំទទួលបានខ្ញុំក៏មានក្តីរំភើបដូចគ្នាសម្រាប់អវ័យដែលនឹងមកដល់នាពេលខែមុខនេះខ្ញុំនឹងចាប់ផ្ដើមដំណើរសូឡូរបស់ខ្ញុំនៅឆ្នាំ2024ជាមួយនឹងក្រុមហ៊ុនដែលខ្ញុំបានបង្កើតឡើងដោយមានឈ្មោះថា OA សូមផ្ដាល់ ដើម្បី ਸੰ ខឹមឲ្យបានចរន្តចរើនទៅកាន់ការចាប់បានថ្មីរបស់ខ្ញុំជាមួយ OA និងប្រកាសថា Blackpink សូមអគុណគួរជំរាបផងដែរថានាពេលថ្មីថ្មីនេះសមាជិក Blackpink ទាំង4នាក់បានបន្តកិច្ចសន្យាជាមួយផលិតកម្ម YG សម្រាប់សកម្មភាពជាក្រុមដែលមានន័យថាសកម្មភាពក្រុមរបស់ Jennie ជាមួយ Blackpink នឹងនៅតែគ្រប់គ្រងដោយ YG Entertainment ខណៈដែលសកម្មភាពទោលរបស់នាងនឹងគ្រប់គ្រងដោយផលិតកម្មរបស់នាងផ្ទាល់គឺផលិតកម្ម OA